ยุทธศาสตร์ตีปซาตามบรรดาสังคมเพียแปมชมพูตีปีประเภทมีอัตกาได้ละอ๋อสำหรับสอบสายในเลือบรรดาสังคมในขนมชมพูนี้ยื่นหนังบานศึกษาช่วยยุลอัมพียุทธศาสตร์สอบสายจิตรันดังใบช่วยการเทวตีปซาในเลือบรรดาสังคมระบบเนี่ยอ่อยเมียนเพียริกจำรันบรรดายุทธศาสตร์ขังกล่าวนี้ตรีบานเกปราอย่างตุลมตุเลียในขนมกาอันวัดเจษฎาในเลือบรรดาสังคมจิตรันหายเนี่ยนั่งตัวตัวบานในการนายนอมเจ๋อเละอัมพีกาเตียนยกพ่อประยาวปียุทธศาสตร์นิมวยนิมวยมวยสัวสำนัวนั่งจับประดามปีเพี้ยสาเนี่ยเต้าแต่จับดามสกอลธาตาโนน่าได้เจเนะความโตระบอเนี่ยนั่งปอลเต้าเอาปุ่งเกยเนื้อออกกะขนมกาโยดังอัมพีเนี่ยเวงตามระยะกาสัวสำนัวนั่งจับประดามกัดปีเพี้ยสาสำนัวแตงนู้อาเจกาสัวอัมพีพลัดพอลพฤติการได้แปะปอนในอาชีพกรรมระบบเนี้ยการระบองปัญญาหรือสำนัวตู้เตยเจดามประเภทสำนัวได้ละอ๋อจานตายเจกาสัวอัมพีจำนองจำนวนจับตัวขลวนตาเนี่ยจังปราพลัดพอลกอหรือพลัดพอลคอแมนหรือมันแมนตาเนี่ยเจเนะความโตระบบลูกกอแมนเตอัมพีมาเตยโยบอลตาเนี่ยโจจัดตัวเตียนตักตายประเภทไว้หรือสำนัวอัมพีการระบองปัญญาតែអ្នកដឹងទេជាដើមសំបីតែការដាក់នៅខាងចុងនៃមាតិការបស់អ្នកនៅសំណួរតើអ្នកយល់ស្របទេឬតើអ្នកយល់ឃើញយ៉ាងណាដែរក៏មានប្រសិទ្ធភាពគ្រប់គ្រាន់នឹងជួយជំរុញការចូលរួមពីអ្នកគ្រប់គ្រងបានដែរជាទូទៅសំណួរបែបធម្មតាធម្មតាអាចតែទាញការចូលរួមបានយ៉ាងល្អបំផុតនៅពេលដែលអ្នកគ្រប់គ្រងរបស់អ្នកមានការចាប់អារម្មណ៍លើប្រធានបទទាំងនោះហើយប្រសិនបើវាជាសំណួរដែលទាមទារការខិតខំប្រឹងប្រែងតិចតួចដើម្បីឆ្លើយតបវានឹងកាន់តែមានប្រសិទ្ធភាពស្រដៀងគ្នានេះដែរការបង្កើតមាតិកាដោយប្រើពាក្យពេចន៍សាមញ្ញៗក៏ជាវិធីសាស្ត្រដែលមានឥទ្ធិពលមួយដែលអាចធ្វើឲ្យអ្នកគ្រប់គ្រងកាន់តែចាប់អារម្មណ៍និងបន្តការអានដើម្បីទទួលបានព័ត៌មានបន្ថែមគួរកត់សម្គាល់ផងដែរថាសំណួរដែលអ្នកបានសួរនៅពេលចាប់ផ្ដើមឬបញ្ចប់មាតិការបស់អ្នកក៏អាចប៉ះពាល់ដល់អត្រានៃការចូលរួមពីអ្នកគ្រប់គ្រងផងដែរ2និយាយអំពីរឿងរ៉ាវរបស់អ្នកនិងបង្ហាញអំពីរឿងរ៉ាវនៃអតិថិជនរបស់អ្នកក្រុមម៉ាកផលិតផលនិងបុគ្គលទាំងអស់សុទ្ធតែមានរឿងរ៉ាវសម្រាប់បង្ហាញដល់អ្នកដទៃមិនថាតែតាមរយៈអក្សរឬរូបភាពក្តីអ្នកអាចប្រើបណ្ដាញសង្គមជាកន្លែងមួយសម្រាប់អ្នកគ្រប់គ្រងក្នុងការឆ្វេងយល់អំពីផលិតផលរបស់អ្នកឲ្យបានកាន់តែច្បាស់ជាជាងគ្រាន់តែចូលមកឲ្យតែបានតែបានហើយអ្នកក៏អាចធ្វើវាឲ្យคล้ายទៅជាកន្លែងមួយដែលអ្នកអាចបង្ហាញសម្លេងបុគ្គលិកលក្ខណៈនិងភាពពិតប្រាកដរបស់អ្នកបានផងដែរជាទូទៅប្រធានបទដែលគួរឲ្យចាប់អារម្មណ៍និងទទួលបានការចូលរួមច្រើនរួមមានមូលហេតុអ្នកបើកក្រុមហ៊ុនឬចាប់ផ្ដើមអាជីវកម្មរបស់អ្នកសមិទ្ធផលរបស់អ្នករួមបញ្ចូលទាំងបរាជ័យនិងអ្វីដែលអ្នកបានរៀនសូត្រពីបរាជ័យទាំងនោះកត្តាជំរុញលើកទឹកចិត្តរបស់អ្នកនិងបុគ្គលឬព្រឹត្តិការណ៍ដែលបំផុសគំនិតរបស់អ្នកអ្នកត្រូវបង្ហាញអតិថិជនឲ្យឃើញថាអ្នកមានគំនិតនិងគុណតម្លៃដូចគ្នានឹងពួកគេដែរដូច្នេះផលិតផលរបស់អ្នកនឹងក្លាយទៅជាផលិតផលមួយដែលពួកគេពេញចិត្តនិងប្រើប្រាស់លើសពីនេះទៅទៀតអតិថិជនរបស់អ្នកក៏អាចនឹងធ្លាប់បានឆ្លងកាត់បទពិសោធន៍ល្អៗឬសប្បាយៗជាមួយនឹងអ្នកឬផលិតផលរបស់អ្នកផងដែរបន្ទាប់ពីបានទទួលអាជីវកម្មនិងផលិតផលរបស់អ្នកចូលមកក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់ពួកគេជាធម្មតាវាតែងតែមានលក្ខណៈគួរឲ្យចាប់អារម្មណ៍ជាងមាតិកាដែលអ្នកធ្វើដោយខ្លួនឯងផ្ទាល់និងមើលទៅគួរឲ្យទុកចិត្តជាងក្នុងកែវភ្នែករបស់អ្នកគ្រប់គ្រងផ្សេងទៀតដូច្នេះអ្នកគួរតែលើកទឹកចិត្តពួកគេឲ្យចែករំលែកជាមួយនឹងអ្នកដែរតាមរយៈអក្សររូបភាពនិងវីដេអូការធ្វើបែបនេះក៏អាចជួយអ្នកគ្រប់គ្រងឲ្យមានការពេញចិត្តផងដែរក្នុងការសួរសំណួរចែករំលែកទៅអ្នកដទៃជួយបង្កើតទំនាក់ទំនងល្អជាពិសេសវាគឺជាឧទាហរណ៍ជាក់ស្ដែងមួយដែលបង្ហាញឲ្យឃើញថាផលិតផលរបស់អ្នកមានឥទ្ធិពលល្អមកលើជីវិតរបស់ពួកគេផ្ទាល់3លើកឡើងនៅបញ្ហាដែលអ្នកបានដោះស្រាយនិងចែករំលែកនៅភាពស្ទាត់ជំនាញរបស់អ្នកវិធីសាស្ត្រដែលមានប្រសិទ្ធភាពបំផុតមួយដើម្បីផ្សារភ្ជាប់ទំនាក់ទំនងជាមួយនឹងអ្នកគ្រប់គ្រងយ៉ាងជិតស្និទ្ធ
ตียงขนมกับมรดสังคมเตียงพลอารมณ์นู่กู้เนี่ยตรีทเฟอร์ไอ้ผลิตภัณฑ์ระบบเนี่ยมีนอติปอลได้เนี่ยดตีอาจเป็นการเชื่อเจ้าหนึ่งการกรุบานสรอเปลได้บรรดาสังคมระบบเนี่ยคล้ายเตยเชี่ยกันหลายมวยได้พวกเกอาจปึงเปียบานดำไปตัวปอร์เมียนหรือบอสปิสเอาได้พวกเกตรกาวิธีสะดอลอมวยดำไปอันวอร์ตามการเลือกลางขังเลือนี้คือเนี่ยត្រូវបង្ហាញអ្នកគ្រប់គ្រងឲ្យបានដឹងអំពីបញ្ហាដែលអ្នកបានដោះស្រាយនឹងភាពស្ទាត់ជំនាញរបស់អ្នកនេះមិនមានន័យថាអ្នកត្រូវចាប់ផ្ដើមនិយាយអួតអំពីផលិតផលរបស់អ្នកក្នុងការដោះស្រាយបញ្ហាអ្វីមួយនោះទេវាគ្រាន់តែជាការបង្ហាញឲ្យអ្នកដទៃបានឃើញថាអ្នកគឺជាធនធានដ៏មានតម្លៃនៅក្នុងវិស័យណាមួយដែលពួកគេអាចពឹងពាក់អាស្រ័យបាននៅពេលចាំបាច់ឧទាហរណ៍ប្រសិនបើក្រុមហ៊ុនរបស់អ្នកលក់ឧបករណ៍សម្រាប់លាងសម្អាតគ្រឿងសង្ហារឹមបុរាណនោះអ្នកអាចបង្ហោះមាតិកាដែលបញ្យលអំពីសារៈសំខាន់ក្នុងការទុកដាក់គ្រឿងសង្ហារឹមបុរាណទាំងនោះឲ្យបានល្អតាមរយៈការចែករំលែកបទពិសោធន៍ថ្មីថ្មីជាដើម4ប្រើព័ត៌មានទាន់ហេតុការណ៍ថ្ងៃឈប់សម្រាកនិងព្រឹត្តិការណ៍ពិសេសដើម្បីបំផុសគំនិតមាតិកាប្រសិនបើអ្នកអាចស្វែងរកព័ត៌មានទាន់ហេតុការណ៍ណាមួយមកដាក់បញ្ចូលក្នុងមាតិការបស់អ្នកនៅលើបណ្ដាញសង្គមបាននោះវានឹងជួយបន្ថែមភាពពាក់ព័ន្ធនិងភាពគួរឲ្យទុកចិត្តនៃមាតិការបស់អ្នកចំពោះអ្នកគាំទ្រដែលនេះកាន់តែអាចទាក់ទាញពួកគេបានយ៉ាងមានប្រសិទ្ធភាពព្រោះវាបានបង្ហាញថាផលិតផលរបស់អ្នកកំពុងស្ថិតនៅជួរមុខនៃបណ្ដាផលិតផលទាំងអស់ដែលស្ថិតក្នុងវិស័យដូចគ្នាព្រមទាំងមានភាពជឿនលឿនជាងគេផងដែរមិនត្រឹមតែប៉ុណ្ណោះអ្នកក៏អាចប្រើថ្ងៃឈប់សម្រាកជាគំនិតក្នុងការបង្កើតមាតិកាផ្សព្វផ្សាយបានផងដែរដូចយ៉ាងការបង្កើតកម្មវិធីលក់បញ្ចុះតម្លៃក្នុងឱកាសបុណ្យចូលឆ្នាំខែឬផ្តល់រង្វាន់ជូនអ្នកគាំទ្រដែលកើតនៅក្នុងខែសីហាជាដើម5ផ្សព្វផ្សាយផលិតផលនិងសេវាដោយអនុវត្តតាមវិធាន 80/20ទោះបីមាតិកាសម្រាប់ធ្វើទីផ្សារនៅលើបណ្ដាញសង្គមរបស់អ្នកមិនគួរជាការផ្សព្វផ្សាយពាណិជ្ជកម្មខ្លាំងពេកក៏ដោយក៏ការផ្សព្វផ្សាយលក់ផលិតផលនិងសេវាកម្មនៅតែជាអ្វីដែលអ្នកត្រូវធ្វើដដែលហើយអតិថិជនរបស់អ្នកក៏បានដឹងរឿងនេះដែរសាកល្បងគិតទៅមើលថាប្រសិនបើទំនាក់ទំនងរវាងអាជីវកម្មរបស់អ្នកនៅលើបណ្ដាញសង្គមនិងអតិថិជនមានភាពល្អប្រសើរហើយមាតិកាភាគច្រើនរបស់អ្នកសុទ្ធតែជាតម្លៃសម្រាប់ពួកគេនៅពេលនោះពួកគេប្រកាសជាអាចទទួលយកបានដោយការពេញចិត្តនៅពេលដែលអ្នកបង្ហោះមាតិកាផ្សព្វផ្សាយផ្សេងៗអំពីផលិតផលឬកម្មវិធីបញ្ចុះតម្លៃជាដើមហើយពួកគេក៏អាចនឹងអរគុណអ្នកដែលបានជូនដំណឹងឲ្យពួកគេដឹងផងដែរវិធីសាស្ត្រដែលល្អដើម្បីធ្វើឲ្យមាតិការបស់អ្នកមានតុល្យភាពហើយអតិថិជនឬគាំទ្ររបស់អ្នកនៅតែបង្ហាញការគាំទ្រដដែលនោះគឺអនុវត្តវិធាន 80/20មានន័យថាអ្នកគួរបង្ហោះមាតិការបស់អ្នកដែលមិនមានលក្ខណៈផ្សព្វផ្សាយពាណិជ្ជកម្ម 80% ហើយទុក 20% ទៀតសម្រាប់បង្ហោះមាតិការផ្សព្វផ្សាយផលិតផលរបស់អ្នក